alo បងអូនទៅដល់លើហើយបងអូយនឹកអីអូនទៅដល់លើហើយចាំតែ location មកបងអូនទៅរកបងថ្ងៃហ្នឹងបានមួយថ្មីមកមួយទៀតអីតានេះចាបងចាថ្ងៃហ្នឹងអូនចង់ទិញកាបូបហៃសូហើយចង់ញ៉ាំរបស់ឆ្ងាញ់បងចំជូនអូនទៅញ៉ាំផងមិនបារម្ភម្នាក់ហ្នឹងបាត់កាច់សាលើសូចិនរីម្នាក់ហ្នឹងនៅតែសចាហៃសូហ៎ចាំមើលតិចទៀតយើងលក់បើជើងយើងក្នុងតម្លៃថ្លៃឲ្យនាងឯងហ្មងចាបងចាអូនទៅដល់លើហើយបងហើយចុះបើជើងចឹងទុកបើជើងហ្នឹងឯងសួយហ្មងចង្រៃហ្មងណាបើជើងធូរថ្លៃពូបើជើងលក់មិនហ្នឹងខ្ញុំចង់បានមួយគូអូអ្នកនាងចង់បានបើជើងមែនបើជើងខ្ញុំលក់ថោកឯងមួយគូដាក់$50អ្នកនាង$50ពូលក់ថ្លៃម៉េចនៅផ្សារគេលក់តែ20000ណាស្បែកជើងពូប្រេនខ្លាំងអូននិយាយទៅ$5អត់បានទេ$50ដាច់ហ្មងហើយពូទិញក៏ទិញទៅបើជើងខ្ញុំដឹងអាចចង្រៃណាវាដាក់កៅជាសៅជាប់នៅបង្គោលភ្លើងត្រូវទៅជួបសង្សារផងដាក់មកអូខេក្មួយចង់យកម៉ូតមួយណាដែរនេះពូខ្ញុំយកអាប៉បកាឈូកនេះព្រោះអីវាស៊ីជាមួយនឹងរូបរាងដ៏ស្រស់ស្អាតរបស់ខ្ញុំឆើសិនអ្នកនាងមិនទីស្រីជើងគាត់ទេក៏ប៉ុតថាពូណាកំណត់អាក្រក់ខ្លាំងណាស់អ្នកនាងគាត់មានកំណត់អាក្រក់ឲ្យគេណែមីអូនអញនិយាយស្អីគេហ្នឹងកំណត់អាក្រក់ស្អីគេហ្នឹងបិទមាត់ភ្លាមអូគឺពូហ្នឹងគាត់មានកំណត់ខូចខ្លាំងគាត់យកកាយវិទ្យាសាស្ត្របិទនៅលើស្បែកជើងអ្នកនាងបើអ្នកនាងនិយាយទូរស័ព្ទកាត់បាត់ចោលដើម្បីយកស្បែកជើងអ្នកនាងយកមកលក់កាប់ពិតចឹងសោះហើយមិនក៏ពួកអញធ្វើទង្វើថោកទាបបែបហ្នឹងអូក្មួយពូចង់បានលុយពេកឲ្យពូសុំទោសផងក្មួយបានហើយពូខ្ញុំអត់ទិញបិជើងហ្នឹងទេហើយពួកឯងណាឈប់ធ្វើទង្វើថោកទាបបែបហ្នឹងព្រោះអីសង្គមគេស្អប់ខ្ពើមខ្លាំងណាខ្ញុំទៅសិនហើយពូលើក្រោយពួកឯងឈប់ធ្វើទង្វើបែបហ្នឹងទៀតពូរមរបស់អីផ្សេងពូព្រោះមុខរបរក្នុងសង្គមយើងមានច្រើនខ្លាំងណាស់ហ្នឹងហើយក្មួយចាប់ពីថ្ងៃនេះទៅពូនឹងធ្វើជាមនុស្សល្អហើយឈប់ដើរឲ្យស៊ីបោកប្រាក់គេទៀតហើយយើងរួមធ្វើអំពើល្អនៅក្នុងសង្គមទាំងអស់គ្នាកុំមានអំពើបាបមាននៅក្នុងសង្គម